Thank you.
I'm gonna go get some food.
នាទីយើងក៏ស្គីដែរបាទនៅសល់35វិនាទីទៀតបាទចូលប្រចាំទីឡាជីជំនាញបានទៅលើកីឡាករកីឡាករបង្គុំភឿអេស